រឿងខលាដយៈបេតវត្ថុទី10នាយពាណិជ្ជឲ្យសម្ពុតដល់ប្រែតកាលព្រះសាស្តាប្រថាប់នៅក្នុងក្រុងសាវត្ថីទ្រង់ប្រារព្ធនាងប្រែតខលាដយៈម្នាក់ទើបត្រាស់នៅពាក្យផ្ដើមថា កានុអន្តោវិមានអ្នកស្មឹងដូច្នេះបានឮថាក្នុងអតីតកាលក្នុងក្រុងពារាណសីមានស្ត្រីម្នាក់អាស្រ័យរូបចិញ្ចឹមជីវិតរូបរាងស្អាតគួរមើលគួរសរសើរប្រកបដោយពណ៌សម្បុរដ៏ស្រស់ស្អាតមានរបៀបនៃសក់គួរមនោរម្យពិតហើយសក់របស់នាងខ្មៅរលើបវែងល្អិតទន់ល្មើយស្អាតមានចុងងឡើងញែកជាពីររំសាយសំយ៉ងចុះធ្លាក់ដល់ចង្កេះពួកកំឡោះកំឡោះឃើញភាពស្រស់ស្អាតនៃសរសៃសក់របស់នាងនោះដោយច្រើនមានចិត្តប្រតិព័ទ្ធទៅលើនាងលំដាប់នោះស្ត្រីពីរបីនាក់ត្រូវសេចក្តីច្រណែនគ្របសង្កត់អត់ទ្រាំនឹងភាពស្រស់ស្អាតនៃសក់នាងពំបានទើបនាំគ្នាប្រឹក្សាយកវត្ថុតិចតួចលួងលោមស្ត្រីបំរើរបស់នាងនោះឯងឲ្យស្រីបំរើយកថ្នាំដែលជាហេតុធ្វើឲ្យសរសៃសក់របស់នាងជ្រុះទៅបានឮថាស្រីបំរើនោះប្រកបថ្នាំនោះជាមួយលំអិតសម្រាប់ងូតទឹកក្នុងវេលានាងទៅងូតទឹកក្នុងទន្លេគង្គាក៏បានឲ្យដល់នាងនាងប្រើថ្នាំនោះធ្វើគល់សក់ឲ្យសើមហើយជ្រមុជចុះក្នុងទឹកគ្រាន់តែនាងជ្រមុជទៅក្នុងទឹកប៉ុណ្ណោះសរសៃសក់ព្រមទាំងរឹសបានជ្រុះអស់ទៅឯសិរសៈរបស់នាងក៏រលីងដូចជាត្រឡោកឃ្លោកលំដាប់នោះនាងអស់សក់ពីក្បាលដោយប្រការៈទាំងពួងដូចជាសត្វព្រាបត្រូវដករួមក្បាលដូច្នោះគួរស្អប់ជាពន្លឹកព្រោះភាពខ្មាស់អៀនទើបមិនអាចចូលក្នុងក្រុងយកសម្ពុតទទួលក្បាលសម្រាប់ការនៅក្នុងទីកន្លែងមួយខាងក្រៅក្រុងលុះពីរបីថ្ងៃកន្លងទៅនាងបាត់ភាពអៀនខ្មាស់ក៏ត្រឡប់អំពីទីនោះបុកក្របល្ងធ្វើការលក់ប្រេងល្ងនិងលក់សូរ៉ាចិញ្ចឹមជីវិតថ្ងៃមួយកាលជនពីរបីនាក់ស្រវឹងស្រាដេកលក់ស្និទ្ធនាងទើបលួចយកសម្ពុតដែលជនទាំងនោះស្លៀកធូធូក្រោយមកថ្ងៃមួយនាងឃើញព្រះថេរៈជាប្រខីណាស្របមួយអង្គកំពុងត្រាច់បិណ្ឌបាតនាងក៏មានចិត្តជ្រះថ្លាទើបនិមន្តលោកទៅកាន់ផ្ទះខ្លួនឲ្យគង់លើអាសនៈដែលបានក្រាលទុកក៏បានប្រគេនម្សៅល្ងកិនផ្សំជាមួយប្រេងល្ងដើម្បីនឹងអនុគ្រោះដល់នាងព្រះថេរៈទើបទទួលប្រគេនម្សៅផ្សំដោយប្រេងល្ងនោះឆាន់នាងមានចិត្តជ្រះថ្លាបានឈរបាំងឆ័ត្រក៏ព្រះថេរៈនោះកាលនឹងឲ្យនាងមានចិត្តរីករាយទើបធ្វើអនុមោទនាគាថាហើយជៀសចេញទៅក្នុងវេលាដែលអនុមោទនានោះឯងនាងនោះបានតាំងសេចក្តីប្រាថ្នាថាលោកម្ចាស់សូមឲ្យសរសៃសក់របស់ខ្ញុំវែងល្អិតទន់ល្មើយនិងមានចុងងឡើងកាលតមកនាងក៏ដល់កម្មព្រោះផលនៃកម្មដែលលាយគ្នាទើបកើតជាស្រីនៅតែម្នាក់ឯងក្នុងវិមានមាសកណ្ដាលមហាសមុទ្រសរសៃសក់របស់នាងសម្រេចតាមអាការៈដូចនាងប្រាថ្នានោះឯងតែព្រោះនាងលួចយកសម្ពុតរបស់ពួកមនុស្សទាំងនោះទើបនាងបានជាស្ត្រីអាក្រាតនាងកើតរឿយៗក្នុងវិមានមាសនោះជាស្ត្រីអាក្រាតអស់មួយពុទ្ធនដលំដាប់នោះកាលព្រះមានព្រះភិក្ខជាម្ចាស់របស់ពួកយើងស្ដេចឧបត្តិក្នុងលោកទ្រង់ប្រកាសនៅធម្មចក្រដ៏បវរប្រថាប់នៅក្នុងក្រុងសាវត្ថីដោយលំដាប់ពួកពាណិជ្ជអ្នកក្រុងសាវត្ថី700នាក់ចុះសំពៅទៅកាន់មហាសមុទ្រឆ្ពោះទៅកាន់សវណ្ណភូមិនាវាដែលពួកឈ្មួញនោះដំណើរទៅត្រូវកម្លាំងខ្យល់បក់ផាត់ឲ្យវិលវល់ត្រឡប់ទៅខាងនេះខាងនោះរហូតដល់ប្រទេសដែលនាងវេមានិកប្រែតនោះនៅលំដាប់នោះនាងវេមានិកប្រែតនោះទើបសម្ដែងខ្លួនដល់ពួកឈ្មួញទាំងនោះព្រមទាំងវិមានពាណិជ្ជដែលជាប្រធានឃើញដូច្នោះកាលនឹងសួរទើបពោលគាថាថានាងជានរណាណនៅខាងក្នុងវិមាននេះមិនចេញចាកវិមានឡើយណែនាងដ៏ចម្រើនអញ្ជើញនាងចេញមកចុះ ពួកខ្ញុំនឹងសុំឃើញនាងដែលឈរនៅខាងក្រៅលំដាប់នោះ នាងវេមានិកប្រែតនោះ កាលនឹងប្រកាសសេចក្តីដែលខ្លួនមិនអាចនឹងចេញទៅខាងក្រៅដល់ពាណិជ្ជនោះទើបពោលគាថាថាខ្ញុំជាស្ត្រីអាក្រាតកាយមានតែសក់បិទបាំងទុកអៀនខ្មាស់ដែលនឹងចេញទៅខាងក្រៅខ្ញុំបានធ្វើបុណ្យទុកតិចពេកលំដាប់នោះឈ្មួញបំណងឲ្យសម្ពុតដណ្ដប់របស់ខ្លួនដល់វេមានិកប្រែតនោះទើបពោលគាថាថាណែនាងអ្នកមានរូបស្អាតណាស់ហើយចុះខ្ញុំនឹងឲ្យសម្ពុតដណ្ដប់សាច់ល្អដល់នាងចូលនាងដណ្ដប់សម្ពុតផ្ទាំងនេះចុះហើយចូលចេញមកខាងក្រៅអញ្ជើញចេញមកខាងក្រៅវិមានចុះខ្ញុំនឹងសុំឃើញនាងដែលឈរនៅខាងក្រៅក៏នាយពាណិជ្ជលុះពោលយ៉ាងនេះហើយទើបនាំយកសម្ពុតដណ្ដប់របស់ខ្លួនឲ្យទៅដល់នាងនាងវេមានិកប្រែតកាលនឹងសម្ដែងសេចក្តីដែលនាយពាណិជ្ជប្រគល់សម្ពុតដណ្ដប់ឲ្យយ៉ាងនោះមិនជាការអនុគ្រោះដល់ខ្លួននឹងកាលដែលឈ្មួញឲ្យសម្ពុតដណ្ដប់យ៉ាងនោះនឹងសម្រេចប្រយោជន៍មិនបានទើបពោលពីគាថាថាសម្ពុតនោះសំបីលោកឲ្យដល់ដៃរបស់ខ្ញុំខ្លួនឯងដោយដៃរបស់ខ្លួនក៏មិនសម្រេចប្រយោជន៍ដល់ខ្ញុំបើក្នុងប្រជុំជននេះមានឧបាសកអ្នកមានសទ្ធាជាសាវករបស់ព្រះសម្មាសម្ពុទ្ធសូមលោកចូលឲ្យដល់ឧបាសកនោះស្លៀកដណ្ដប់សម្ពុតដែលលោកនឹងឲ្យដល់ខ្ញុំហើយឧទ្ទិសចំណែកកុសលដល់ខ្ញុំកាលលោកធ្វើយ៉ាងនោះខ្ញុំទើបនឹងបានស្លៀកដណ្ដប់សម្ពុតនេះតាមប្រាថ្នាទាំងប្រសពនឹងសេចក្តីសុខពួកឈ្មួញបានស្ដាប់ដូច្នោះទើបឲ្យឧបាសកនោះងូតទឹកនិងលាបស្រឡាបហើយឲ្យស្លៀកសម្ពុតមួយផ្ទាំងដណ្ដប់មួយផ្ទាំងព្រះសង្គីតិកាចារទាំងឡាយកាលនឹងប្រកាសសេចក្តីនោះទើបបានពោលបីគាថាថាក៏ពាណិជ្ជទាំងនោះញ៉ាំងឧបាសកនោះឲ្យងូតទឹកឲ្យលាបដោយគ្រឿងក្រអូបហើយឲ្យស្លៀកដណ្ដប់សម្ពុតឧទ្ទិសចំណែកកុសលទៅឲ្យនាងវេមានិកប្រែតនោះក្នុងទាន់ភ្នែកនោះឯងវិបាករមែងកើតឡើងដល់វេមានិកប្រែតនោះភោជនគ្រឿងស្លៀកដណ្ដប់និងទឹកផឹករមែងកើតឡើងនេះជាផលនៃតក្ខិណាក្នុងលំដាប់នោះនាងមានសរីរៈបរិសុទ្ធស្លៀកដណ្ដប់សម្ពុតដ៏ស្អាតល្អជាសម្ពុតដែនកាសីដើរញញឹមចេញមកអំពីវិមានប្រកាសថានេះជាផលនៃតក្ខិណាលំដាប់នោះពួកពាណិជ្ជនោះបានឃើញផលបុណ្យដោយប្រចាក់យ៉ាងនេះទើបកើតនៅសេចក្តីអស្ចារ្យក្នុងចិត្តដែលមិនធ្លាប់មានពីមុនមកកើតសេចក្តីគោរពរាប់អានក្នុងឧបាសកនោះនាំគ្នាធ្វើអញ្ជលិកម្មចូលទៅអង្គុយចិត្តឧបាសកនោះចំណែកឧបាសកឲ្យពាណិជ្ជនោះជ្រះថ្លាក្នុងធម្មកថាដោយប្រមាណក្រៃលែងនិងឲ្យតាំងនៅក្នុងសរណៈនិងសិលពួកពាណិជ្ជនោះទើបសួរនៅបុព្វកម្មដែលនាងវេមានិកប្រែតនោះបានធ្វើទុកដោយគាថាថាវិមានរបស់នាងល្អស្អាតមានរូបភាពដែលវិចិត្រដោយល្អភ្លឺរុងរឿងណែនាងទេពធីតាពួកខ្ញុំសួរហើយសូមនាងចូលប្រាប់ចុះថានេះជាផលនៃកម្មអ្វីនាងទេពធីតានោះត្រូវពួកឈ្មួញនោះសួរយ៉ាងនេះហើយកាលនឹងប្រាប់ផលកម្មទាំងពីរយ៉ាងនោះថានេះជាផលនៃកុសលកម្មតិចតួចដែលខ្ញុំធ្វើទុកជាដំបូងតែសម្រាប់អកុសលកម្មនឹងកើតមានដូច្នេះក្នុងនរកនេះតទៅដូច្នេះទើបបានពោលគាថាទាំងឡាយថាកាលខ្ញុំជាមនុស្សមានចិត្តជ្រះថ្លាបានប្រគេនម្សៅកិនលាយដោយប្រេងដល់ភិក្ខុដែលកំពុងត្រាច់បិណ្ឌបាតជាអ្នកស្មោះត្រង់ខ្ញុំក៏បានសោយវិបាកនៃកុសលកម្មនោះក្នុងវិមាននេះអស់កាលយូរក៏ផលបុណ្យនេះតែមួយនេះនៅសល់តិចតួចកន្លង4ខែទៅខ្ញុំនឹងចុតិអំពីវិមាននេះនឹងទៅធ្លាក់នរកដ៏សែនក្តៅមានជ្រុង4មានទ្វារ4រាប់ដោយចំណែកដែលចែកហើយឡោមព័ទ្ធដោយកំពែងដែកគ្របដោយគម្របដែកផ្ទៃដីនៃនរកនេះសុទ្ធហើយដោយដែកក្រហមឆេះជាអណ្ដាតភ្លើងប្រកបដោយសេចក្តីក្តៅផ្សាយទៅបាន100យោជន៍ដោយជុំវិញតាំងនៅសពកាលខ្ញុំនឹងត្រូវសោយទុក្ខវេទនាក្នុងនរកនោះអស់កាលយូរក៏ការសោយទុក្ខដូច្នេះជាផលកម្មអាក្រក់ព្រោះដូច្នោះ ខ្ញុំទើបសោកសៅយ៉ាងខ្លាំងក្លាដែលទៅកើតក្នុងនរកនោះកាលនាងទេពធីតានោះប្រកាសផលនៃកម្មដែលខ្លួនធ្វើទុកក្នុងភ័យដែលនឹងធ្លាក់ទៅក្នុងនរកក្នុងអនាគតយ៉ាងនេះហើយឧបាសកនោះមានសេចក្តីករុណាដាស់តឿនឲ្យគិតថាណែហើយចុះយើងនឹងជាទីពឹងរបស់នាងហើយពោលថាមនាលនាងទេពធីតានាងសម្រេចសេចក្តីប្រាថ្នាគ្រប់យ៉ាងក្លាយជាអ្នកប្រកបដោយសម្បត្តិដ៏ក្រៃលែងដោយអំណាចទានរបស់យើងតែម្នាក់ប៉ុណ្ណោះតែឥឡូវនេះនាងឲ្យទានដល់ឧបាសកទាំងនេះហើយរលឹកដល់គុណនៃព្រះសាស្តានឹងរួចផុតអំពីការកើតក្នុងនរកបាននាងប្រែតនោះមានចិត្តត្រេកអររីករាយពោលថាប្រពៃហើយហើយឲ្យឧបាសកទាំងនោះឆ្អែតស្កប់ស្កល់ដោយបាយនិងទឹកដែលជាទឹកបានឲ្យសម្ពុតទឹកនិងកែវច្រើនប្រភេទនាងបានថ្វាយគូសម្ពុតទឹកឧទ្ទិសព្រះមានព្រះភិក្ខក្នុងដៃរបស់ឧបាសកទាំងនោះហើយពោលថាបងពិតលោកដ៏ចម្រើននាងវេមាននិកៈប្រែតម្នាក់នេះសូមផ្ញើការថ្វាយបង្គំដោយសិរស័កទាព្រះបាទរបស់ព្រះមានព្រះភិក្ខដូច្នេះហើយទើបទៅកាន់ក្រុងសាវត្ថីហើយបញ្ជូនការថ្វាយបង្គំទៅចំពោះព្រះសាស្តាថាសូមលោកទាំងឡាយចូលថ្វាយបង្គំព្រះសាស្តាតាមពាក្យរបស់ខ្ញុំចុះនិងក្នុងថ្ងៃនេះឯងនាងបាននាំយកសំពៅនោះទៅចតត្រង់កំពង់ដែលឧបាសកទាំងនោះប្រាថ្នាដោយឥទ្ធានុភាពរបស់ខ្លួនលំដាប់នោះឈ្មួញទាំងនោះចេញចាកកំពង់នោះហើយដល់ក្រុងសាវត្ថីតាមលំដាប់ចូលទៅកាន់ព្រះជេតពន្ធថ្វាយគូសម្ពុតនោះចំពោះព្រះសាស្តានិងបានឲ្យព្រះអង្គទ្រង់ជ្រាបដល់ការថ្វាយបង្គំរបស់នាងហើយក្រាបទូលរឿងនោះតាំងអំពីដើមចំពោះព្រះមានព្រះភិក្ខព្រះសាស្តាទ្រង់ធ្វើរឿងនោះឲ្យជាអត្ថបតិហេតុហើយទ្រង់សម្ដែងធម៌ដោយពឹស្ដាដល់បរិស័ទដែលមកប្រជុំគ្នាក្នុងទីនោះព្រះធម្មទេសនានោះបានជាប្រយោជន៍ដល់មហាជនច្រើនក៏ក្នុងថ្ងៃទី2ឧបាសកទាំងនោះបានថ្វាយមហាទានចំពោះភិក្ខុសង្ឃមានព្រះពុទ្ធជាប្រធានហើយឧទ្ទិសចំណែកបុណ្យដល់នាងប្រែតនោះឯនាងបានចុតិអំពីបេតលោកនោះហើយក៏ទៅកើតក្នុងវិមានមាសក្នុងភពជាន់តាវតឹងដែលរុងរឿងដោយរតនៈផ្សេងផ្សេងមានស្រីទេពអប្សរ1000នាក់ជាបរិវារចប់រឿងខលាដយៈបេតវត្ថុទី10រឿងនាគប្រែតទី11កម្មធ្វើឲ្យទេវតានឹងជាប្រែតកាលព្រះសាស្តាប្រថាប់នៅព្រះជេតពន្ធទ្រង់ប្រារព្ធព្រាហ្មណប្រែតពីររូបទើបត្រាស់ពាក្យផ្ដើមជាដើមថាបុរតោវៈសតេនៈបលេតិហត្ថិណាបុរសម្នាក់បដំរីទៅខាងមុខដូច្នេះបានឮថាព្រះសង្កច្ចៈមានអាយុ7ខួបលុះព្រះអរហន្តក្នុងខណៈដែលកោសក់ស្រេចហើយនោះឯងតាំងនៅក្នុងភូមិសាមណេរនៅអាស្រ័យក្នុងដងព្រៃជាមួយភិក្ខុប្រមាណ30រូបហាមសេចក្តីស្លាប់ដែលមកដល់ភិក្ខុទាំងនោះពីកណ្ដាប់ដៃរបស់ពួកចោរ500នាក់និងទូនមានចោរទាំងនោះហើយឲ្យបព្វជិបាននាំទៅកាន់សំណាក់ព្រះសាស្តាព្រះសាស្តាទ្រង់សម្ដែងធម៌ដល់ភិក្ខុទាំងនោះក្នុងវេលាចប់ព្រះធម្មទេសនាភិក្ខុទាំងនោះក៏បានសម្រេចព្រះអរហន្តលំដាប់នោះព្រះសង្កច្ចៈមានវស្សាគ្រប់បានឧបសម្បទាហើយព្រមទាំងភិក្ខុទាំង500រូបនោះនាំគ្នាទៅកាន់ក្រុងពារាណសីនៅក្នុងព្រៃអសិបតនមគទាយវ័នពួកមនុស្សទាំងឡាយនាំគ្នាចូលទៅរកព្រះថេរៈបានស្ដាប់ធម៌ហើយមានចិត្តជ្រះថ្លាបានថ្វាយអាគន្តុកទានជាពួកតាមលំដាប់ផ្លូវក្នុងបណ្ដាមនុស្សទាំងនោះមានឧបាសកម្នាក់បានបបួលពួកមនុស្សទាំងឡាយក្នុងរឿងនិច្ចភ័ត្រមនុស្សទាំងនោះបានផ្ដើមធ្វើនិច្ចភ័ត្រតាមកម្លាំងសទ្ធាក៏សម័យនោះក្នុងក្រុងពារាណសីមានព្រាហ្មណ៍មិច្ឆាទិដ្ឋិម្នាក់មានបុត្រប្រុស2នាក់បុត្រស្រី1នាក់ក្នុងបុត្រទាំងនេះបុត្រច្បងមានឧបាសកជាមិត្តឧបាសកនោះ នាំបុត្រច្បងរបស់ព្រាហ្មណ៍នោះទៅរកព្រះសង្កច្ចៈព្រះសង្កច្ចៈបានសម្ដែងធម៌ដល់គេ គេក៏បានជាអ្នកមានចិត្តទន់លំដាប់នោះឧបាសកនោះពោលនឹងគេថា អ្នកចូលឲ្យនិច្ចភ័ព្វដល់ភិក្ខុមួយរូបចុះបុត្រព្រាហ្មណ៍ពោលថា ពួកយើងជាព្រាហ្មណ៍មិនធ្លាប់ថ្វាយនិច្ចភ័ព្វដល់សមណសក្យបុត្រឡើយព្រោះដូច្នោះយើងនឹងមិនអាចឲ្យបានទេឧបាសកពោលថាសំបីយើង អ្នកក៏មិនឲ្យភ័ព្វខ្លះទេឬបុត្រព្រាហ្មណ៍ពោលថាហេតុអ្វីខ្ញុំនឹងមិនឲ្យឧបាសកនិយាយថាបើដូច្នោះវត្ថុដែលអ្នកនឹងឲ្យយើង អ្នកចូលថ្វាយដល់ភិក្ខុមួយរូបចុះគេទទួលពាក្យហើយ ក្នុងថ្ងៃទី2បានទៅកាន់វិហារតាំងពីព្រលឹមនិមន្តភិក្ខុមកមួយរូបឲ្យឆានហើយ កាលវេលាកន្លងទៅយ៉ាងនេះប្អូនប្រុសនិងប្អូនស្រីរបស់គេឃើញការបដិបត្តិរបស់ភិក្ខុទាំងឡាយនិងបានស្ដាប់ធម៌ហើយ មានសេចក្តីជ្រះថ្លាក្រៃលែងក្នុងព្រះសាសនាព្រមទាំងមានសេចក្តីត្រេកអរក្នុងបញ្ញកម្មជនទាំង3នាក់នោះកាលឲ្យទានតាមកម្លាំងទ្រព្យយ៉ាងនេះបានធ្វើសក្ការៈគោរពបូជាសមណព្រាហ្មណ៍ទាំងឡាយចំណែកមេដាបៃតារបស់ពួកគេ ជាអ្នកមិនមានសទ្ធាមិនមានសេចក្តីជ្រះថ្លាមិនគោរពក្នុងសមណព្រាហ្មណ៍មិនអើពើមិនពេញចិត្តក្នុងការបំពេញបុណ្យពពួកញាតិទៅបានសុំក្មេងស្រីជាធីតារបស់មេដាបៃតាទាំងនោះមកដើម្បីប្រយោជន៍ដល់បុត្ររបស់ឪពុកធំក៏បុត្ររបស់ឪពុកធំនោះស្ដាប់ធម៌ក្នុងសំណាក់ព្រះសង្កច្ចៈហើយកើតសេចក្តីសង្វេគក៏បានបព្វជិទៅកាន់ផ្ទះរបស់មេដាខ្លួនដើម្បីឆាន់ជាប្រចាំមេដាលួងលោមក្មេងស្រីក្រមុំម្នាក់ដែលជាធីតារបស់បងប្រុសខ្លួនព្រោះហេតុនោះលោកមានសេចក្តីអផ្សុកទើបចូលទៅរកព្រះឧបជាប្រាប់ថាលោកម្ចាស់ខ្ញុំនឹងសឹកសូមលោកម្ចាស់អនុញ្ញាតឲ្យខ្ញុំសឹកចុះព្រះឧបជាឃើញលោកជាអ្នកដល់ព្រមដោយឧបនិស្ស័យទើបពោលថាសាមណេរសូមរងចាំមួយខែសិនចុះសាមណេរក៏ទទួលពាក្យលោកហើយលុះកន្លងទៅបានមួយខែទើបបានប្រាប់ឲ្យជ្រាបយ៉ាងនោះទៀតព្រះឧបជាក៏ពោលដដែលទៀតថាចាំកន្លះខែទៀតចុះលុះកន្លះខែកន្លងទៅកាលសាមណេរពោលយ៉ាងនោះទៀតព្រះថេរៈក៏ពោលថាចាំ7ថ្ងៃទៀតសាមណេរក៏ទទួលពាក្យហើយក្នុងអំឡុង7ថ្ងៃនោះផ្ទះម្ដាយធំរបស់សាមណេរដែលមានដំបូលនិងជញ្ជាំងចាស់ទ្រុឌទ្រោមត្រូវខ្យល់បក់បោកនិងភ្លៀងសាចចូលក៏បាក់រលំទៅក្នុងបណ្ដាជនទាំងនោះព្រាហ្មណ៍ព្រាហ្មណីកូនប្រុស2នាក់កូនស្រី1នាក់ត្រូវផ្ទះបាក់សង្កត់ភ្លាមត្រូវផ្ទះបាក់សង្កត់ស្លាប់ទាំងអស់ក្នុងជនដែលស្លាប់ទៅនោះព្រាហ្មណ៍និងនាងព្រាហ្មណីក៏កើតក្នុងកំណើតប្រែតកូនប្រុស2នាក់កូនស្រី1នាក់កើតក្នុងភូមិទេវតាក្នុងបុត្រទាំងនោះបុត្រច្បងមានដំរីជាពីហណៈបុត្រទី2មានរត់ទឹមដោយសេះអាសដរបុត្រស្រីកើតមានអង្រឹងមាសជាគ្រឿងហែហោមឯព្រាហ្មណ៍និងនាងព្រាហ្មណីកាន់យកដំបងដែកដ៏ធំមកវាយសំពងគ្នាត្រង់កន្លែងដែលវាយហើយក៏កើតជាបោសប្រមាណប៉ុនក្អមធំប៉ោងឡើងមួយរំពេចបោសក៏ចាស់ពេញហើយក៏បែកធ្លាយទៅព្រាហ្មណ៍2នាក់ប្តីប្រពន្ធនោះក៏ហែកបោសនៃគ្នានឹងគ្នាត្រូវសេចក្តីក្រោធគ្រប់សង្កត់គ្មានសេចក្តីករុណាគំហកដោយវាចាក្រោធក្រៀតនាំគ្នាផឹកខ្ទុះនឹងឈាមទាំងមិនទទួលការឆ្អែតលំដាប់នោះសាមណេរត្រូវសេចក្តីអផ្សុករួបរត់ក្នុងចិត្តទើបចូលទៅរកព្រះឧបជាប្រាប់ថាលោកម្ចាស់ខ្ញុំកន្លងថ្ងៃបដិញ្ញាហើយខ្ញុំនឹងត្រឡប់ទៅផ្ទះ សូមលោកម្ចាស់អនុញ្ញាតខ្ញុំចុះលំដាប់នោះព្រះឧបជាពោលនឹងលោកថាក្នុងថ្ងៃ14រោចវេលាព្រះអាទិត្យលិចអ្នកចូលមកចុះដូច្នេះហើយបានដើរទៅបន្តិចឈរនៅផ្នែកខាងក្រោយឥសិបតនវិហារក្នុងសម័យនោះទេវបុត្រអង្គនោះព្រមទាំងប្អូនស្រីធ្វើដំណើរឆ្លងផ្លូវនោះឯងដើម្បីនឹងបង្អួតសមាគមយៈចំណែកឯមេដាបិតារបស់ពួកគេនាំគ្នាកាន់ដំបងពោលវាចាក្រោតក្រៀតរូបរាងខ្មៅមានសក់កន្ទ្រើងសៅមងវែងដូចដើមត្នោតដែលត្រូវភ្លើងឆេះមានខ្ទុះនិងឈាមហូរមានខ្លួនស្គមស្លេកស្លាំងឃើញគួរឲ្យខ្ពើមគួរឲ្យខ្លាចក្រៃលែងដើរតាមពីក្រោយពួកបុត្រទៅលំដាប់នោះព្រះសង្កច្ចៈសម្ដែងរិទ្ធឲ្យសាមណេរអាចមើលឃើញពួកគេទាំងនោះដែលកំពុងធ្វើដំណើរទៅទាំងអស់ហើយពោលនឹងសាមណេរថាឃើញទេសាមណេរពួកគេទាំងនេះកំពុងទៅសាមណេរប្រាប់ថាឃើញលោកម្ចាស់ព្រះសង្កច្ចៈពោលថាបើដូច្នោះអ្នកចូលសួរដល់កម្មដែលពួកគេទាំងនេះធ្វើទុកចោះសាមណេរសាកសួរពួកជនដែលទៅដោយយានដំរីជាដើមតាមលំដាប់ជនទាំងនោះពោលថាលោកចូលសួរពួកប្រែតដែលមកតាមក្រោយចុះសាមណេរពោលនឹងប្រែតទាំងនោះដោយគាថាទាំងឡាយថាអ្នកដែលជិះដំរីសទៅខាងមុខអ្នកអង្គុយលើរថទឹមដោយសេះអាសដរទៅកណ្ដាលនាងស្រីតូចជិះអង្រឹងទៅខាងក្រោយមានពន្លឺភ្លឺស្វាងទូទៅទាំង10ទិសឯអ្នកទាំងឡាយដៃកាន់ដំបងដើរយំមានមុខជោគដោយទឹកភ្នែកមានខ្លួនកើតផ្លែបែកសពអ្នកកើតជាមនុស្សបានធ្វើកម្មអាក្រក់អ្វីទុកអ្នកទាំងឡាយផឹកស៊ីលោហិតនៃគ្នានឹងគ្នាព្រោះកម្មអ្វីប្រែតទាំងនោះត្រូវសាមណេរសួរយ៉ាងនោះទើបបានពោលតបរឿងទាំងអស់នោះដោយ4គាថាថាអ្នកណាជិះដំរីសជាតិកញ្ជោមានជើង4ទៅខាងមុខអ្នកនោះជាបុត្រច្បងរបស់ខ្ញុំទាំងពីរកាលជាមនុស្សគេបានថ្វាយទានដល់ភិក្ខុសង្ឃទើបបានទទួលសេចក្តីសុខរីករាយអ្នកណាអង្គុយលើរថទឹមដោយមេសេះអាសដរ4ក្បាលដំណើរទៅរៀបរយត្រង់កណ្ដាលអ្នកនោះជាបុត្រកណ្ដាលរបស់ខ្ញុំទាំងពីរកាលគេជាមនុស្សជាអ្នកមិនកំណាញ់ជាទានអ្នកបតីដ៏រុងរឿងនារីដែលមានបញ្ញាមានភ្នែកមូលស្អាតដូចម្រឹកអង្គុយលើអង្រឹងមកក្រោយគេនារីនោះជាធីតាពៅរបស់ខ្ញុំទាំងពីរនាងមានសេចក្តីសុខរីករាយព្រោះចំណែកនៃទានពាក់កណ្ដាលកាលមុនគេទាំង3នាក់មានចិត្តជ្រះថ្លាបានឲ្យទានដល់សមណព្រាហ្មណ៍ទាំងឡាយចំណែកខ្ញុំទាំងពីរជាជនកំណាញ់ជេរប្រតិចសមណព្រាហ្មណ៍ទាំងឡាយគេទាំង3នាក់នេះថ្វាយទានហើយបានទទួលការបម្រើដោយកាមគុណដែលជាទឹកចំណែកខ្ញុំទាំងពីរស្គមស្គាំងហើយដោយដើមបបោសដែលគេកាត់ចោលដូច្នោះប្រែតទាំងនោះលុះប្រកាសអំពើអាក្រក់របស់ខ្លួនយ៉ាងនេះហើយទើបប្រាប់ថាពួកយើងជាអ៊ំប្រុសនិងអ៊ំស្រីរបស់លោកសាមណេរបានស្ដាប់ដូច្នោះហើយកើតសេចក្តីសង្វេគកាលនឹងសួរថាធ្វើដោយម្ដេចណភោជនទើបនឹងសម្រេចដល់ពួកជនអ្នកធ្វើអំពើអាក្រក់បែបនេះបានទើបពោលគាថានេះថាអ្វីជាភោជនរបស់អ្នកអ្វីជាទីដេករបស់អ្នកម្យ៉ាងទៀតពួកអ្នកមានបាបក្រាស់ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយម្ដេចនិងភោគៈជាច្រើនមានហើយមិនតិចហេតុអ្វីអ្នកទើបនឿយណាយសេចក្តីសុខបានទទួលសេចក្តីទុក្ខរហូតសព្វថ្ងៃនេះប្រែតទាំងឡាយត្រូវសាមណេរសួរយ៉ាងនោះហើយកាលនឹងឆ្លើយប្រការដែលសាមណេរសួរទើបបានភាសិតគាថា5គាថាថាខ្ញុំទាំងពីរវាយនៅគ្នានឹងគ្នាហើយផឹកខ្ទុះនឹងឈាមរបស់គ្នានឹងគ្នាបានផឹកខ្ទុះនឹងឈាមជាច្រើនក៏នៅមិនបាត់សេចក្តីប្រាថ្នាមានសេចក្តីស្រេកឃ្លានជានិច្ចសត្វទាំងឡាយមិនបានឲ្យទានលះទៅហើយកើតក្នុងយមលោករមែងសោកសៅដោយខ្ញុំទាំងពីរដូច្នោះសត្វពួកណា បានប្រសពភោគៈផ្សេងផ្សេងៗហើយមិនប្រើប្រាស់ខ្លួនឯងមិនធ្វើបុណ្យសត្វពួកនោះនឹងត្រូវស្រេកឃ្លានក្នុងបរលោក ក្រោយមកត្រូវសេចក្តីស្រេកឃ្លានដុតឲ្យឆេះអស់កាលដ៏យូរលុះធ្វើកម្មទាំងឡាយមានផលដ៏ក្តៅមានទុកជាកម្រៃហើយ រមែងបានសោយទុកបណ្ឌិតដឹងទ្របនិងបាយជារបស់តិចតួច ដឹងជីវិតរបស់សត្វទាំងឡាយក្នុងមនុស្សលោកនេះ ជារបស់តិចតួច ដឹងទ្របបាយនិងជីវិតរបស់មនុស្សមានតិច ថាជារបស់តិចតួចហើយគប្បីធ្វើទីពឹងរបស់ខ្លួន ជនពួកណាជាអ្នកឆ្លៀសក្នុងធម៌មកដឹងច្បាស់យ៉ាងនេះ ជនទាំងនោះឈ្មោះថា មិនប្រមាទក្នុងទាន ព្រោះបានស្ដាប់ពាក្យទូនមាន របស់ព្រះអរហន្តទាំងឡាយ ប្រែតទាំងនោះត្រូវសាមណេរសួរហើយយ៉ាងនេះទើបប្រាប់សេចក្តីនោះហើយប្រកាសថា ពួកយើងជាអ៊ំប្រុសនិងអ៊ំស្រីរបស់លោក សាមណេរបានស្ដាប់ដូច្នោះហើយកើតសេចក្តីសង្វេគក៏បន្ទោបង់សេចក្តីអបសោកនោះចេញ ក្រាបសិរសៈចុះទៀបជើងទាំងពីររបស់ព្រះឧបជាហើយពោលយ៉ាងនេះថាបបិទ្ធលោកម្ចាស់ដ៏ចម្រើន ប្រការដែលលោកម្ចាស់អនុគ្រោះអាស្រ័យសេចក្តីករុណាគប្បីធ្វើនោះ ជាការដែលលោកម្ចាស់ធ្វើឲ្យដល់ខ្ញុំខ្ញុំនឹងរក្សាទុកដោយមិនឲ្យធ្លាក់ទៅកាន់សេចក្តីវិនាសជាដាច់ខាតឥឡូវនេះខ្ញុំឥតមានសេចក្តីត្រូវការដោយការគ្រប់គ្រងផ្ទះទៀតឡើយខ្ញុំនឹងត្រេកអរដល់ក្រៃលែងក្នុងការប្រព្រឹត្តព្រហ្មចរិយៈលំដាប់នោះព្រះសង្ឃកិច្ចៈបានប្រាប់កម្មដ្ឋានដ៏សមគួរដល់អធ្យាស្រ័យរបស់សាមណេរនោះ សាមណេរនោះព្យាយាមប្រកបកម្មដ្ឋាន មិនយូរប៉ុន្មានក៏បានសម្រេចព្រះរហ័តចំណែកព្រះសង្ឃកិច្ចៈបានក្រាបទូលរឿងនោះ ចំពោះព្រះមានព្រះភិក្ខហើយព្រះអង្គធ្វើរឿងនោះឲ្យជាអធិបតិហេតុទ្រង់សម្ដែងធម៌ដោយពឹស្ដាដល់បរិស័ទដែលមកប្រជុំគ្នាក្នុងទីនោះ ព្រះធម្មទេសនានោះ បានជាប្រយោជន៍ដល់មហាជនដូចនេះឯងចប់រឿងនាគបេតវត្ថុទី11។